ួយខ្ញុំសប្បាយសប្បាយខ្លាំងហើយលើកទីមួយដែលខ្ញុំចូលរួមតាមពីនេះបាទហើយចំពោះការបងយល់យ៉ាងណាដែរចំពោះការដឹកនាំរបស់រដ្ឋាភិបាលដែលធ្វើឲ្យកម្ពុជាយើងមានឱកាសដាក់ព្រឹត្តិការណ៍កីឡាស៊ីហ្គេមនេះបងការដឹកនាំរបស់គាត់ល្អគុណភាពល្អប្រទេសរស់នៅដែលអត់មានហើយមកពីខាងណាវិញខ្ញុំអ្នកនៃខាងតារានៅស្ពេញនៅអូដុំបាទយល់យ៉ាងណាដែរចំពោះការប្រកួតព្រឹត្តិការណ៍កីឡាស៊ីហ្គេមនេះយើងគិតគឺថាអស្ចារ្យចាល្អហើយមានក្រីសង្គមផងដែរចំពោះអត្តពលិករបស់យើងហើយមានការជួនពរទៅអត្តពលិករបស់យើងខំប្រឹងប្រែងបែបណាដែរជួនពរឲ្យគាត់ទទួលបានជោគជ័យបានតែផលល្អមានបងប្អូនឬក៏សាច់ញាតិតាមដែរមានជាជាកីឡាករក្នុងអត្តពលិករបស់យើងអត់មានទេតែនៅក្នុងចិត្តរបស់គាត់នៅក្នុងចិត្តរាល់ថ្ងៃបច្ចុប្បន្ននេះតើស្រឡាញ់ប្រភេទកីឡាមួយណាដែរនៅក្នុងនេះខ្ញុំបានតតបងតដូចបងតតរបស់គ្នាហើយសង្ឃឹមបែបណាចំពោះអត្តពលិករយើងបាទរបស់យើងគឺគេថាពួកគាត់ទៅបានល្អហើយបាទនៅឆ្លងទៅវាបន្តបាទហើយអាយដលនឹងគេដែរខ្ញុំមិនសាច់អរគុណច្រើនបាទអរគុណ